គោលហ៊ុនហ្នឹងគឺជាជនក្បត់ជាតិព្រោះកាត់ទឹកដីឲ្យបរទេសដល់អ្នកដែលតវ៉ាកុំឲ្យកាត់តកោះគុតហើយនឹងដែនសមុទ្ររបស់ខ្មែរទៅឲ្យថៃហ្នឹងគឺជាជនស្នេហាជាតិទៅវិញទេតកោះហ្នឹងគឺអត់ខ្វល់ពីទឹកដីនោះទេខ្វល់តែពីអំណាចតែមិនឲ្យរសារអំណាចខ្លួនឯងបានណារិះគន់បញ្ហាព្រំដែនហ្នឹងអាចប៉ះពាល់ទៅដល់អំណាចគាត់ហ្នឹងគឺគាត់ចាប់ដាក់គុកឲ្យចោទពួកគេជាអ្នកក្បត់ជាតិទៅវិញប៉ុន្តែនៅពេលដែលខ្លួនឯងហ្នឹងកាត់ដីឲ្យបរទេសហ្នឹងបែរជាទៅជាអ្នកស្នេហាជាតិវិញដូច្នេះមានថាតកោះហ្នឹងគឺស្រឡាញ់អំណាចជាជាងទឹកដីខ្ញុំយល់ថាការចាប់ខ្លួនសកម្មជនបកប្រឆាំងវាមានហេតុផលរបស់វាបើមិនធ្វើសកម្មភាពប្រឆាំងនឹងរាជរដ្ឋាភិបាលហើយចូលដៃចូលជើងជាមួយក្រុមឧទាមក្រៅច្បាប់ជ្រុលនិយមទេអានឹងគេអត់ចាប់ទេតែយើងដឹងថាពលករនៅកម្ពុជាពលករកម្ពុជានៅថៃមិនមែនតិចទេមូលហេតុនេះបានគេចាប់តែ2 3នាក់វាមូលហេតុដោយសារថា2 3នាក់ហ្នឹងវាធ្វើសកម្មភាពបំរើឲ្យអបាយកលរបស់ក្រុមឧទាមក្រៅច្បាប់ហ្នឹងឯងនេះជាវិធីសាស្ត្រដឹកនាំប្រទេសធ្វើឲ្យប្រទេសនឹងវិនាសមហន្តរាយហើយជួនគាត់មែនទេគឺអ្នកដែលបញ្ជាឲ្យធ្វើបាបប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋជាអ្នកនិយាយការពារណាបូរណភាពទឹកដីបារម្ភពីខ្លាចការបាត់បង់បូរណភាពទឹកដីខ្មែរហើយចំណែករដ្ឋថៃបាលទៅជាប្រើលេសនឹងចាប់ពួកគាត់អញ្ចឹងអ្នកដែលខុកខិតមែនទេជាមួយបរទេសហ្នឹងគឺពួករដ្ឋថៃបាល